បរិឡ័យពាណិជ្ជនៃចក្រកម្ពុជាបានចុះហត្ថលេខាលើអនុសារណៈយោគយល់គ្នាលើកិច្ចសហប្រតិបត្តិការចំនួន6ជាមួយនឹងដែនកោះស៊ីសែលនៅទ្វីបអាហ្វ្រិកដើម្បីធ្វើកិច្ចសហប្រតិបត្តិការលើវិស័យជាច្រើនក្នុងដំណើរទស្សនកិច្ចនៅកម្ពុជាចំនួន5ថ្ងៃរដ្ឋមន្ត្រីការបរទេសស៊ីសែលអាដាមហ្សង់ពូលអាដាមបានជួបអាដាមអ៊ុចបូរិតរដ្ឋមន្ត្រីស្ដីទីនៃក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរអនុសារណៈទាំង6រួមមានកិច្ចប្រតិបត្តិការរវាងក្រសួងការបរទេសនៃប្រទេសទាំងពីរកិច្ចសហប្រតិបត្តិការទេសចររវាងក្រសួងទេសចរកម្ពុជានិងក្រសួងទេសចរវប្បធម៌នៃសាធារណរដ្ឋស៊ីសែលកិច្ចសហប្រតិបត្តិការផ្នែកកសិកម្មនិងវិស័យពាក់ព័ន្ធរវាងក្រសួងកសិកម្មកិច្ចសហប្រតិបត្តិការទៅវិញទៅមករវាងក្រមប្រឹក្សាអភិវឌ្ឍកម្ពុជានិងក្រមប្រឹក្សាវិនិយោគនៃសាធារណរដ្ឋកិច្ចព្រមព្រៀងស្តីពីវិសោធនកម្មអាកាសសច្ចរទ្វេភាគីរវាងអាញាធរអាកាសចរស៊ីវិលប្រទេសទាំងពីរនិងកិច្ចសហប្រតិបត្តិការនឹងការផ្លាស់ប្តូរមិត្តភាពរវាងរាជធានីភ្នំពេញនិងទីក្រុងវីកតូរីអេដាមអ៊ុចបូរិតរដ្ឋមន្ត្រីស្ដីទីបានថ្លែងប្រាប់អ្នកយកព័ត៌មានថាប្រទេសស៊ីសែលជាប្រទេសមួយតូចស្ថិតនៅក្នុងតំបន់អាហ្វ្រិកដែលមានប្រជាជនជាង90,000នាក់តែប្រទេសនេះមានសក្តានុពលខ្លាំងខាងវិស័យទេសចរដែលទាក់ទាញចំនួនភ្ញៀវទេសចរបរទេសលើស3ដងធៀបនឹងចំនួនប្រជាជនក្នុងស្រុកអាដាមបន្តថាប្រទេសស៊ីសែលមានតម្រូវការស្បៀងដើម្បីផ្គត់ផ្គង់ទីផ្សារក្នុងស្រុកនិងផលិតផលមួយចំនួនទៀតហើយកម្ពុជាអាចពង្រីកកិច្ចប្រតិបត្តិការដើម្បីនាំចេញផលិតផលកសិកម្មទៅថ្ងៃអនាគត។